ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានកំសាន្តមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសដែលអត្ថបទព័ត៌មាននេះដែរគឺមានចំណងជើងថាញាក់សាច់ពេលដឹងតម្លៃអាយយឺតស្ដើងពណ៌សដែលវាចូលចិត្តពាក់មួយនេះចាសប្រិមិត្តបងប្អូនទាំងអស់គ្នាចាតើតម្លៃអាយយឺតដែលពីពាក់នោះគឺមានតម្លៃប៉ុន្មានទៅចាឥឡូវយើងមកតាមដានសម្រាប់ទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាចាតែមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យ Channel នេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់នេះខ្ញុំផងដែរចាឥឡូវយើងមកតាមដានទាំងអស់គ្នាចាប់តាំងពីពេលដែលវីជ្រើសរើសពាក់អាវមួយនេះបង្ហាញចំពោះមុខហ្វេនជាច្រើនដងធ្វើឲ្យពួកគេប្រកាសចិត្តថាវីស្រឡាញ់អាយជឿតមួយនេះខ្លាំងប៉ុណ្ណាចាជាច្រើនលើករួចមកហើយដែលវីបានយកអាវនេះទៅតាមខ្លួនទាំងពេលសម្ដែងនៅកូរ៉េនិងនៅប៉ារីសអឺរ៉ុបហើយសូម្បីតែពេល live វីដេអូក៏វីពាក់វាដែរអាយជឿតពណ៌សស្ដើងមួយនេះមើលទៅសាមញ្ញសាមញ្ញប៉ុន្តែតម្លៃរបស់វាអាចធ្វើឲ្យแฟนๆបើកភ្នែកធំៗបានអាវនេះជាអាវ brand ម៉ាក Silang ចាំមានឈ្មោះថា Classic T-shirt in Silang Printed Jersey ចាតែមានតម្លៃ$450ចាជាការប៉ុណ្ណោះតម្លៃប៉ុណ្ណឹងមិនមែនជាតម្លៃថ្លៃបំផុតក្នុងចំណោមសម្លៀកបំពាក់ប្រណិតរបស់សមាជិកក្រុម BTS ឡើយប៉ុន្តែបើគិតត្រឹមតែថាវាជាអាវជឿស្ដើងធម្មតាមួយតម្លៃប៉ុណ្ណឹងគឺពិតជាខ្ពស់មិនធម្មតាឡើយចា៎អញ្ចឹងតទៅនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចា៎សូមអរគុណសូមគោរពលា